Miracle Doctor Thira ចាស់ជម្រាបសួរនិងសូមស្វាគមន៍មកកាន់កិច្ចសម្ភារ Korean Thira Beauty Show ចាស់បងប្អូនតែបានតាមដានទស្សនាក៏ដូចជាទទួលបាននៅចំណេះដឹងល្អល្អតកតងតនឹងរឿងស្អាតស្អាតចាស់ជាមួយនឹងមជ្ឈមណ្ឌលថែរក្សាសម្រាប់ Thira ហើយនៅក្នុងកិច្ចសម្ភារគឺនៅវគ្គទី3នៃកម្មវិធីកំសាន្តពិភពរីករាយចាស់អញ្ចឹងគឺបងប្អូនអាចតាមដានទស្សនាវគ្គទី1វគ្គទី2ហើយ complete វគ្គទី3ជាមួយនឹងកិច្ចសម្ភារ Korean Thira Beauty Show នៅក្នុងព្រឹកថ្ងៃនេះចាស់ផ្លែអារម្មណ៍មកជួបជាមួយនឹងវត្តមានរបស់ចាស់តារាបង្ហាញម៉ូដក៏ដូចជាសិល្បៈកាត់នីដ៏ស្រស់ស្អាតជួបជាមួយនឹងកញ្ញាណាសាទាំងអស់គ្នាជំរាបសួរសុខសប្បាយកូនសុខសប្បាយម៉ាមីចាប់ព្រោះថាតែងតែជួបគ្នាចាជាមួយនឹងការងារនៅខាងក្រៅដែលយើងហៅថា event អញ្ចឹងណាចាអញ្ចឹងទៅគឺបងប្អូនដែលជាតារា model អញ្ចឹងគឺគាត់ចាគ្រប់នេះខ្ញុំមកហៅសម្រាប់ម៉ាមីចាភាសាមើលទៅចាស់មែនទេចាស់ទុំចាអូចាស់ទុំហ្នឹងគេហៅចាស់ខ្លំចាស់ខ្លំចាចាស់ញ៉ងចាសុខសប្បាយអត់សុខសប្បាយបងចាជួបគ្នាញ៉ាក់ដែរបងអ៊ីវ៉ាន់ឆឺនហ្នឹងចាតែនៅតែស្អាតដែរចានិយាយទៅគឺអត់ចង់បាយគ្នាទេចង់ជួបគ្នារហូតពួកអីជួបបានលុយដូចជួបលុយនេះក៏បានលុយទៀតដែរគេតែវគ្គនេះបានលុយហើយបានសម្រស់ហើយបានចំណេះដឹងទៀតចាព្រមហ្មងបានទាំងអស់ហ្មងទាំងអស់ហ្មងចាកុំឲ្យបងប្អូនចាគាត់ទន្ទឹងរង់ចាំយូរក្រោយបានឃើញសម្រស់ស្អីស្អាតរបស់យើងហើយចាគឺបងអូនស្រីណាសាហើយមកជួបជាមួយនឹងលោកស្រីចាក៏មិនធម្មតាដែរសម្រស់ស្រស់ស្អាតដូចគ្នាជួបជាមួយនឹងលោកស្រីទាំងអស់គ្នាជួបទៀតសួរសុខសប្បាយស្រីស្អាត네 저희 티아라에 오시는 분들 중에 요즘에 피부 관리를 하시러 오시는 분들 굉장히 많이 계십니다. 요즘에 메이크업을 그렇게 진하게 하시지 않고요. 내추럴한 메이크업을 원하시는 분들이 많이 계시기 때문에 피부에 굉장히 많은 관심을 가지고 계시는데 저희 티아라의 세류들은 손오. 여러분들이 케어 하신 후에는 받는 동안 너무 편하게 받으시니까 플라이가 됐는지 안 됐는지 헷갈려 하시는 분들이 많이 계시는데 그 다음날 피드백은 굉장히 좋게 들어오고 있으니까 피부 관리를 위해서 저희 티아라를 찾아주시기 바랍니다. ក៏ថាបច្ចុប្បន្នអតីតមកខាងមជ្ឈមណ្ឌលធីរ៉ាគឺគាត់តែងតែយកចិត្តទុកដាក់ទៅលើសុខភាពស្បែករបស់គាត់គាត់ចង់បានស្បែកដែលមើលទៅឃើញរលោងភ្លឺម៉ត់ចា៎ហើយមួយទៀតគឺស្បែកដែលមានសុខភាពល្អតែម្ដងព្រោះថាពេលដែលគាត់អញ្ជើញទៅកម្មវិធីគឺគាត់អាចចង់ make up រាងក្រាស់ក្រាស់គឺគាត់ចង់បានលក្ខណៈរាងធម្មជាតិធម្មជាតិបងចា៎អញ្ចឹងដើម្បីឆ្លើយតបតើអតិជនគឺខាងលោកស្រីគាត់មានសេវាកម្មថ្មីមួយដែលល្អច្រើនមែនទែនគឺសេវាកម្ម Sono ចាសសេវាកម្មនេះពេលដែលយើងធ្វើគឺមានអារម្មណ៍ថារៀង relax ស្រួលដល់ពេលដែលយើងទៅធ្វើហើយភ្ញៀវខ្លះក៏គាត់មានអារម្មណ៍ថាគាត់រៀងច្រឡំថាដឹងផ្លែកនឹងអត់អីអញ្ចឹងបងព្រោះថាយើងគាត់ណារៀងលុយលុយតិចតិចនៅលើផ្ទៃមុខរបស់យើងប៉ុន្តែនៅពេលដែលថ្ងៃស្អែកឡើងខាងក្រុមការងារក៏ខលទៅគឺគាត់ផ្ដល់ feedback មកល្អមែនទែនចាគាត់ថាស្បែកគាត់រៀងមានសំណើភ្លឺហើយមកទៅឃើញអលោងជាងមុនហើយមកទៅឃើញរៀងសជាងមុនអីគឺគាត់ផ្ដល់ feedback មកល្អល្អមែនទែនបងចាព្រោះសេវាកម្មនឹងគឺជាសេវាកម្មមួយដែលធីរ៉ាបានណែនាំហើយក៏ជាសេវាកម្មថ្មីមួយទៀតជាមួយបច្ចេកវិទ្យាថ្មីដែលបងប្អូនទាំងអស់គ្នាចាគឺគាត់ចាគ្រាន់តែធ្វើការចំណាំចាតារាចម្រៀងផុសស្អាតនៅស្រុកខ្មែររបស់យើងលោក Zono អញ្ចឹងសេវាកម្មនេះគឺសេវាកម្ម Zono ចាចឹងបងប្អូនមកឯលោកផ្លិចដែលសាធារាមានសេវាកម្មច្រើនប៉ុន្តែលោកស្រីគាត់ចេះណាគាត់ដាក់សេវាកម្មណាឲ្យបងប្អូនងាយនៅក្នុងការចងចាំចាមកដល់គឺសេវាកម្មតារាចម្រៀងលោក Zono Zono សុខាចាលោក Zono សុខាប៉ុន្តែទៅពេលសុភាពនារីធ្វើគឺស្រស់ស្អាតចាអរគុណចំពោះលោកស្រីដែលតែងតែចាផ្ដល់ជូនជាមួយនឹងសេវាកម្មល្អល្អខ្លាំងមែនទែនបើនិយាយទៅសម្រាប់បងប្អូនដែលគាត់អញ្ជើញមកធីរ៉ាចាពេលដែលនេះខ្ញុំនិយាយប៉ុណ្ណឹងក៏ថាងទីកាននេះនិយាយស្ទើចាធីរ៉ាគឺចេញមកគឺលក្ខណៈជប់ហ្មងចាប៉ុន្តែបងប្អូនដែលគាត់អត់ទាន់មកពេលខ្លះក៏គាត់អាចថាហេតុតែជាកម្មវិធីដែលថាផ្សព្វផ្សាយអញ្ចឹងអាចនឹងថាយើងនិយាយអ្វីដែលថាជាលក្ខណៈ marketing ប៉ុន្តែបងប្អូនមកចាគឺអ្វីដែលនេះខ្ញុំនិយាយនេះគឺមិនដល់នឹងចាគេហៅថាប្រសិទ្ធភាពរបស់សេវាកម្មនៅធីរ៉ានិយាយនេះគឺបានតែមួយភាគអីបងប្អូនតែធ្វើបានរហូតដល់100%តែម្ដងចាបងប្អូនអញ្ចឹងនៅក្នុងពេលនេះផងដែរក៏មានជាមួយនឹងប្រធានបទថ្មីមួយទៀតដែលតកតងជាមួយនឹងចំណេះដឹងដ៏ត្រឹមត្រូវដែលជួយឲ្យស្បែកស្អាតបងនិយាយរឿងពីចំណេះដឹងវិញគឺមានច្រើនចាជាការតាមរយៈការផ្សព្វផ្សាយដូចថានៅតាម Facebook ក៏មានតាមកញ្ចក់ទូទៅក៏មានជាព័ត៌មានចាឯកសារសម្រាប់នឹងមានច្រើនប៉ុន្តែបើយើងមើលទៅចាអាចនឹងព័ត៌មានគឺវាផ្សេងផ្សេងគ្នាដែលធ្វើឲ្យបងប្អូនអស់មានអារម្មណ៍មួយថា
ອັດ ນັ້ນ ຖ້າ ຖືກ ຖືກ ໝິດ ພ່ວຍ ຄັ້ງ ນີ້ ຍັງ ເຈ ຄັ້ງ ນີ້ ຍັງ ເຈ ດຶກ ຈະ ມີນ ນະ ພິບ ຈະບົກ ຈະບອລ ຖືກ ຍັງ ພ້ອນ ຈະລໍ ຈັ່ງ ຈັ່ງ ດັ່ງ ຖ້າ ຕາ ປໍລະມຽນ ຕ്രം ຕື ຈາ ແຕກຕອງ ຈຸມួយ ນັ້ນ ສໍາລໍ ມີນ ອະໄວ ຄັ້ງ ໄດ້ ຈາ ແນ່ ພ້ອມ ໃສ່ ພິບຸນ ເກັດຕັນແດ ຄົວ ບລັກເຮດ가 있으시다면 지저분해 보이는 분들이 굉장히 많이 계십니다. 블랙헤드는 제거를 하시는 게 좋은데요. 모공이 넓은지라는 생각에 제거를 하지 않으신 분들이 가끔 계십니다. 이렇게 블랙헤드를 제거하게 되면 미끈한 코를 만들 수가 있는데요. 특히 모공이 열리기 전에 블랙헤드를 제거하신 다음에 흉터라든지 염증이 생기는 분들이 많이 계시니까 블랙헤드는 깨끗하게 제거하신 후에 케어를 굉장히 중요하게 생각하시는 게 좋습니다. 제품이라든지 케어를 하실 수 없다면 저희 티아라에 오셔서 블랙헤드 케어를 받으시는 게 안전합니다. គាត់ ដឹង ពី វិធី សាស្ត្រ ខុស ឬ ក៏ គាត់ អត់ ចេះ ពី បច្ចេកទេស ក្នុង ការ ដែល គាត់ យក មុន ក្បាល ខ្មៅ នឹង ចេញ ព្រោះ ថា បើសិន ជា យើង អត់ ដឹង ពី វិធី សាស្ត្រ ទេ នៅ ពេល ដែល យើង យក ហើយ ធ្វើ ឲ្យ គាត់ មាន ស្នាម របួស ឬ ក៏ ធ្វើ ឲ្យ ស្បែក របស់ គាត់ នឹង មាន រលាក អីចឹង ទៅ ពេល ក្រោយ ទៅ គឺ ធ្វើ ឲ្យ មាន ស្នាម ឬ ក៏ ថា មាន ស្នាម ឬ ក៏ រន្ធញើស របស់ គាត់ នឹង រីក ធំ ផង ដែរ ហើយ មួយ ទៀត អ្នក ខ្លះ គឺ គាត់ ចេះ តែ ញិច ចា បង គាត់ អត់ អត់ ដឹង ថា គួរ ធ្វើ យ៉ាង ណា ដើម្បី ឲ្យ រន្ធញើស របស់ យើង នៅ បើក សិន ដល់ ពេល ដែល រន្ធញើស យើង បើក ហើយ យើង ញិច យក មុន ក្បាល ខ្មៅ នឹង ចេញ ហើយ បន្ទាប់ មក គឺ យើង ត្រូវ មាន សេវាកម្ម ដើម្បី ជួយ ឲ្យ រន្ធញើស របស់ យើង នឹង រួម មក វិញ ហើយ ឬ ក៏ យើង ប្រើ ជា ប្រភេទ ផលិតផល ដើម្បី ធ្វើ ឲ្យ រន្ធញើស របស់ យើង នឹង រួម មក វិញ ទៅ គឺ អត់ មាន បញ្ហា ឡើង ប្រហោង មុខ នៅ ពេល ក្រោយ នោះ ទេ ចា អញ្ចឹង តាក់ទង ជាមួយ នឹង វិធី សាស្ត្រ នៅ ក្នុង ការ ថែទាំ ឬ ក៏ វិធី សាស្ត្រ នៅ ក្នុង ការ ព្យាបាល មុន ក្បាល ខ្មៅ នេះ ក៏ មាន លក្ខណៈ សំខាន់ ដែរ ដោយសារ បើសិន ជា យើង ចេះ តែ បខំ ញិច ទាំង អត់ ដឹង អាច ធ្វើ ឲ្យ ប៉ះ ពាល់ ដល់ ស្បែក របស់ យើង ហើយ ធ្វើ ឲ្យ ពេល ក្រោយ ទៅ អាច មាន ផ្លែ ទៀត ដោយសារ រន្ធញើស ដែល រៀង តូច យើង ខំ ប្រឹង ញិច ពេក ធ្វើ ឲ្យ មាន ស្នាម របួស ហើយ ធ្វើ ឲ្យ មាន ស្នាម ផ្លែ ផង ដែរ អញ្ចឹង គឺ ខាង មជ្ឈមណ្ឌល ធារៈ របស់ យើង គឺ យើង តែង តែ បញ្ជូន ណែ នាំ ដល់ អតិថិជន ដែរ ចំពោះ តាក់ទង ជាមួយ នឹង ការ ធ្វើ សេវាកម្ម ថែរក្សា ដូច ជា បញ្ហា មុន ក្បាល ខ្មៅ នេះ ផង ដែរ អញ្ចឹង នៅ ខាង មជ្ឈមណ្ឌល គឺ យើង មាន ច្រើន មែនតើ ដើម្បី ជួយ ឲ្យ ផ្ទៃ មុខ របស់ គាត់ ក៏ ស្អាត ហើយ មុន ក្បាល ខ្មៅ ដែល មាន នៅ លើ ខ្ទង់ ចំមុន ហ្នឹង ក៏ ជួយ ព្យាបាល បាត់ ហើយ ក៏ អត់ មាន ស្នាម ដូច ជា មាន រន្ធញើស របស់ គាត់ រិច ធំ ឬ ក៏ បណ្ដា ឲ្យ មាន ប្រហោង នៅ ពេល ក្រោយ ដែរ ចា ចា និយាយ ទៅ គឺ យើង មាន ជាមួយ នឹង ចា កាក់ បក ស្រាយ មួយ ដែល ជួយ បង ប្អូន គាត់ ចា គឺ នៅ ពេល គាត់ តាម ដាន ទេសនា ជាមួយ នឹង វគ្គ នេះ ហើយ គឺ គាត់ ច្បាស់ តែ ម្ដង ចា អញ្ចឹង បាន ន័យ ថា វា មិន នៅ ពេល ដែល យើង មាន បញ្ហា មុន នឹង យើង យក វា ចេញ ធ្វើ ឲ្យ រិច រន្ធញើស ប៉ុន្តែ ដោយសារ តែ បច្ចេកទេស ចា ដោយសារ តែ យើង មិន ចេះ មិន មាន តិចនិច មិន មាន បច្ចេកទេស ចា អត់ ជំនាញ ចា អរគុណ អញ្ចឹង ជា សំណួរ បន្ត របស់ ចា កូន ស្រី វិញ ម្ដង ជក់ ចិត្ត ខ្លាំង ពេក មិញ ស្ដាប់ ហើយ ជក់ ចិត្ត ដោយសារ តែ គាត់ ផ្ដល់ យោបល់ មក គឺ សិត តែ ល្អ ល្អ ហើយ យើង គួរ តែ ក្រេប យក នៅ ចំណេះ ដឹង ខ្លះ ខ្លះ ពី Athera Beauty ដែរ ពួក គាត់ ជា អ្នក ជំនាញ ចា ហើយ ជា ពិសេស គឺ សម្រាប់ ពួក យើង ដែល ជា អ្នក model ឬ ក៏ ចា យើង ឧស្សាហ៍ នៅ ក្នុង ការ make up ច្រើន អញ្ចឹង វា បកល បកើត ទៅ ជា រឿង មួយ ដែល យើង គួរ តែ ដោះ ស្រាយ ភ្លាម ភ្លាម ដើម្បី ឲ្យ សម្រស់ យើង កាន់ តែ ស្រស់ ស្អាត ស្រាប់ នៅ ខ្ញុំ ក៏ មាន សំណួរ មួយ សំណួរ ផង ដែរ ចង់ សួរ ទៅ ដល់ លោក ស្រី កនីកា ចា នៅ ក្នុង នោះ តើ ដោយ សារ តែ អាហារ ដែល មាន ជាតិ ខ្លាំង ច្រើន nâng thưa ở mục dương là muốn bắt đại tế. Nè, số nhân đi 기름진 음식을 먹으면 여드름이 생긴다 이렇게 생각하시는 분들이 많이 계시는데요. 기름진 음식을 매일매일 드시면 아무래도 여드름이 생기는 경우가 있지만 기름진 음식만으로는 여드름이 생기는 경우가 거의 없습니다. 일주일에 한 번이나 뭐 2주에 한 번, 열흘에 한 번 이렇게 드신다고 여드름이 생기는 건 절대 아닌데요. 기름진 음식을 자주 먹게 되면 아무래도 비만의 원인이 돼서 이로 인해서 혈액순환에 문제가 될 수가 있어서 여드름이 생길 수가 있으니까 너무 자주 드시는 건 좀 조심하시는 게 좋습니다. 직접적으로 원인이 될 수 있는 술이라든지 설탕이라든지 아니면 카라멜 유제품, 탄수화물이 여드름에 직접적으로 영향을 줄 수가 있으니까 평상시 때 이런 음식은 좀 조심하시는 게 좋고요. 여드름이 생겼다 그럼 저희 티에서 권해드린 엘시아 크림으로 관리하시기 바랍니다.
ស្មាតសេខ្លាញ់ច្រើនគឺអាចបង្កតិចតួចប៉ុន្តែគាត់ថាមិនជាផ្ទាល់ហើយបានមិនជាផ្ទាល់គឺនៅពេលដែលយើងញ៉ាំស្មាតសេអាហារដែលមានជាតិខ្លាញ់ច្រើនគឺធ្វើឲ្យយើងឡើងកាឡូនៅពេលដែលយើងឡើងកាឡូធ្វើឲ្យចរន្តសរសៃឈាមរបស់យើងហ្នឹងគឺដើរអសូវបានល្អអញ្ចឹងគឺអាចជាមូលហេតុមួយដែលបណ្ដាលឲ្យមានបញ្ហាឡើងមុនក្នុងផងដែរចា៎ចាំបើសិនជាយើងមកសប្តាហ៍យើងញ៉ាំម្ដងឬក៏ពីរសប្តាហ៍ម្ដងព
ធ្វើឲ្យមានបញ្ហាឡើងមុនគឺស្រែហើយនឹងជាប្រភេទ nó khám chèm đôi thì đó chụp bôi nè để quạt miên pành ha là muốn anh chăng cứ dương miên sờ bá cam đôi chia là tập hoa tràn phòng đài chăng nó không lúc cứ dương miên sờ bá cam alcia cream á bọn cứ chia sờ bá cam mua đài lo khăn mình tên là pet chia là tập hoa mua đài lo mình tên là pet đại dương prau ha ấy cứ chui đập pành ha là muốn rồi có ring ro nước ban tràn phía rồi hay chui sọc phía bay bắc quan nó cam tờ lo bá tham tiệt phòng đài chăng ចាចារៀងទៅចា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 
ាស៊ីជំរឿចាប៉ុន្តែប្រកបដោយអត្តន័យច្បាស់លាស់ចាធ្វើឲ្យបងប្អូនអត់សំញាំឲ្យស្ដាប់យល់តែម្ដងចាអញ្ចឹងសំណួរទី3ចង់ដឹងថាអឺដាវសម្រាប់បងប្អូនដែលគាត់សង្កេតឃើញថាមុខគាត់ទៅតែលៀងហើយតែដូចជាជាតិប្រេងមកលៀងថ្មីថ្មីតែប្រេងចាប់ដើមឡើងចេញមកមួយទៅល្ងើមពេញមុខតែម្ដងគាត់ចង់ដឹងថាសម្រាប់អ្នកដែលគាត់មានស្បែកប្រេងអញ្ចឹងឧស្សាហ៍លៀងមុខល្អដែរទេចា៎អូឡើយមានដែរពីមុខអត់ទេចា៎ពីមុខអត់ទេ유분이 많고 피부 속은 대부분 건조하신 이런 지성 타입은 세안은 피부가 금방 기름기가 생기는 경우가 많이 있어서 자주 세안을 원하시는 분들이 많이 계십니다. 이렇게 자주 세안을 하면 오히려 자극이 돼서 건조한 피부가 더 건조해지면서 유분이 더 많이 생기는 경우가 좀 많이 있으니까 자기 본인의 피부에 맞는 세안제를 사용하셔서 하루에 두 번이나 세 번 정도 하시는 게 안전한데요. 지성 피부는 저희 TR에서 권해드린 체리폼으로 관리하시는 게 안전합니다. 네. គាត់ថាបើសិនជាយើងធ្វើការសម្អាតផ្ទៃមុខញឹកពេកគឺអត់សូវល្អវិញទេបងជាងគេនៅពេលឯអ្នកដែលគាត់មានខ្លាញ់នៅលើផ្ទៃមុខផ្នែកខាងលើប៉ុន្តែភាគច្រើននៃផ្ទៃផ្នែកខាងក្នុងនៃកោសិកាស្បែករបស់គាត់គឺរាងស្ងួតអញ្ចឹងបើសិនជាយើងព្យាយាមលាងញឹកពេកគឺអាចធ្វើឲ្យស្បែករបស់យើងរងផលប៉ះពាល់ហើយអាចធ្វើឲ្យស្បែករបស់គាត់កាន់តែស្ងួតទៅស្ងួតទៅផងដែរអញ្ចឹងដើម្បីថែរក្សាឲ្យស្បែករបស់គាត់កុំឲ្យមានខ្លាញ់ច្រើនហើយដើម្បីថែរក្សាឲ្យស្បែកគាត់មានសំណើមគឺគាត់គួរលាងមួយថ្ងៃទាំង2ដងឬក៏3ដងអីគឺបានហើយបងគឺគ្រប់គ្រាន់ប៉ុន្តែអ្វីដែលសំខាន់មួយទៀតគឺគាត់គួរតែជ្រើសរើសផលិតផលណាហ្វមលាងមុខណាដែលត្រូវជាមួយនឹងសុខភាពស្បែករបស់គាត់ជាក់ស្ដែងដោយដូចខាងឆាប់ដូធារ៉ារបស់យើងគឺយើងណែនាំជាមួយនឹងប្រភេទ Cherry Foam ដែលជាប្រភេទហ្វមមួយល្អច្រើនមែនទែនហើយយើងអាចប្រើបានជាមួយនឹងគ្រប់ប្រភេទស្បែកផងដែររៀងលក្ខណៈរៀងទន់ទន់ពេលដែលយើងដាក់លើលើបាត់ដែរយើងឆ្លៀតរៀងបែបពពុះតិចទៅយើងម៉ាស្សាថ្នមថ្នមនៅលើផ្ទៃមុខរបស់យើងយើងជួយកម្ចាត់ជាតិខ្លាញ់ដែលមាននៅស្ទប់នៃកោសិកាស្បែករបស់យើងហើយគឺវាជួយថែរក្សាសំណើមដែលមាននៅខាងក្នុងស្ទប់ស្បែករបស់យើងដើម្បីឲ្យស្បែករបស់យើងមានសំណើមអញ្ចឹងវាអាចជួយកាត់បន្ថយនៅបញ្ហាស្បែករៀងខ្លាញ់នៅផ្នែកខាងលើនឹងបានច្រើនភាគរយផងដែរចាចាអរគុណមែនទែនចាចំពោះការបកស្រាយនេះគឺសិតតែជាព័ត៌មានមួយដែលបងប្អូនអស់គ្នាក្រោយពីទទួលបានចាចំណេះដឹងហើយចាបងប្អូនបានស្ដាប់ការបកស្រាយហើយគឺបងប្អូនអាចនឹងមានទំនុកចិត្តដោយសារតែដែលលោកស្រីគឺគាត់ស្ទះស្ទាត់ជំនាញចានៅក្នុងការចាបានពិនិត្យទៅលើស្បែកមុខជាច្រើនឆ្នាំមកហើយនិយាយទៅចាចូលចង់ជិត20ឆ្នាំហើយចាហើយក៏ដូចជាចាគេហៅថាត
ំនុកចិត្តពីអតិថិជនដែលគាត់អញ្ជើញមកធីរ៉ាដោយសារតែអញ្ជើញមកហើយចាជួបជាមួយនឹងអ្នកជំនាញគឺលោកស្រីហើយក៏ដូចជាការប្រើប្រាស់នៅម៉ាស៊ីនដែរចាជាបច្ចេកវិទ្យាដែលទំនើបថែមទៀតហើយសំខាន់ម៉ាស៊ីននឹងទំនើបហើយជាមួយនឹងអ្នកជំនាញដែលគាត់ចេះប្រើចាពេលខ្លះបងប្អូនថាម៉ាស៊ីននឹងក៏ទំនើបចាអាចនឹងថាប៉ុន្តែអ្នកប្រើនឹងក៏អត់ជំនាញចឹងទៅក៏មិនអាចសឹងមានប្រសិទ្ធភាពដែរចាអរគុណបងប្អូនចាអញ្ចឹងកុំទាន់ទៅណាចាំជក់ចិត្តស្ដាប់អារម្មណ៍ចាឲ្យជក់ចិត្តដិតអារម្មណ៍ស្ដាប់ជាមួយនឹងការបកស្រាយនៅវគ្គក្រោយមួយវគ្គទៀតពេលនេះសូមសម្រាប់មួយផ្លែតសិនចាសត្រឡប់មកជួបគ្នាជាបន្តទៅជាមួយនឹងកិច្ចសម្ភារ Korean Thera Beauty Show ចាសដែលតកតងទៅនឹងចំណេះដឹងត្រឹមត្រូវដែលជួយឲ្យស្បែករបស់យើងស្អាតចឹងសំណួរបន្តទៀតចង់ដឹងថាចាសបងប្អូនដែលគាត់ប្រើផលិតផលអញ្ចឹងនៅពេលគាត់ប្រើអញ្ចឹងផលិតផលនោះគឺត្រឹមត្រូវហើយត្រូវមួយស្បែករបស់គាត់ហើយគាត់ចង់ដឹងថាគាត់គួរតែប្រើតែផលិតផលនឹងរហូតសម្រាប់ស្បែករបស់គាត់ឬក៏គួរតែមានការផ្លាស់ប្ដូរមួយដែរចា៎ទូលរមីថាចា៎평상시때똑같은화장품계속사용하시는분들가끔계신데요이렇다고내성이생기는거절대아닙니다치료를하는의약품이라든지아니면기능성제품은한국은정해진법적으로정해진용량이있기때문에그용량을넘지않아서절대내성이생기지도않고문제가생기지는않는데요하지만본인의나이라든지아니면피부상태라든지아니면콜라겐상태를체크하신다음에제품을바꿔가면서사용하시는게훨씬더피부에많은변화를느낄수가있습니다저희 TR 에서는나이가들수록콜라겐이라든지엘라스톤이많이빠지기때문에특히재생성분을많이넣은제품들로많이준비가되어있는데요본인의나이와피부에맞게끔저희 TR 에서권해드린제품을사용하시는게안전합니다គាត់ថាតើតោងជាមួយនឹងការប្រើប្រាស់ផលិតផលទៅបីជាយើងគាត់ថាផលិតផលហ្នឹងត្រូវជាមួយនឹងស្បែកមុខយើងហើយក៏ដែរប៉ុន្តែបើសិនជាយើងមានការផ្លាស់ប្ដូរក៏ជាការមួយដែលល្អប្រសើរយ៉ាងដែរបងបើដូចនៅខាងកូរ៉េគឺគេច្បាប់របស់គេគឺមានសភាពតឹងរឹងខ្លាំងមែនទែនផលិតផលណាដែរបង្កទៅជាមានផលប៉ះពាល់គឺគេអនុញ្ញាតឲ្យយើងធ្វើការប្រើប្រាស់នៅលើទីផ្សារទេគឺគេមានការបិទគឺច្បាប់របស់គេនឹងតឹងរឹងអញ្ចឹងបងអញ្ចឹងការប្រើប្រាស់ផលិតផលមានលក្ខណៈល្អប្រសើរប៉ុន្តែគាត់ថាអ្វីដែលគាត់ណែនាំឲ្យយើងមានការផ្លាស់ប្ដូរគឺដោយសារកត្តាអាយុរបស់យើងឬក៏មួយទៀតដោយសារកត្តាអាកាសធាតុចា៎ហើយនឹងស្ថានភាពស្បែករបស់យើងជាក់ស្ដែងបើសិនជាយើងប្រើប្រាស់ផលិតផលទៅតាមវ័យតាមស្ថានភាពតាមអាកាសធាតុបែបនេះគឺជាការមួយដែលល្អប្រសើរពីព្រោះថាមនុស្សរបស់យើងម្នាក់នេះនៅពេលដែលយើងមានអាយុកាន់តែច្រើនទៅធ្វើឲ្យសមាសធាតុ collagen ដែលមាននៅក្នុងខ្លួនរបស់យើងចាប់ផ្ដើមកាត់បន្ថយបាត់បង់ហើយនឹងមួយទៀតគឺស្មាតអេឡាស្ទីនក៏អាចជួយរាងកាត់បន្ថយបានច្រើនផងដែរអញ្ចឹងគឺយើងគួរតែប្រើប្រាស់ផលិតផលណាដែលជួយឲ្យស្បែករបស់យើងមានថែរក្សាស្មាតសេកូឡាជែនហ្នឹងគឺជាការមួយដែលល្អអញ្ចឹងបើសិនជាយើងអសារប្រើប្រាស់ជាមួយនឹងផលិតផលដែលមានការវិវត្តថ្មីថ្មីជាបន្តបន្ទាប់ប៉ុណ្្នឹងគឺជាការមួយដែលល្អដូចនៅខាងមជ្ឈមណ្ឌលធីរ៉ារបស់យើងគឺយើងតែងតែនាំចូលជាមួយនឹងផលិតផលដែលមានគុណភាពហើយមានសុខភាពដែលយើងអាចតម្រូវទៅតាមស្ថានភាពស្បែករបស់គាត់ដូចជាកត្តាសុខភាពដូចជាអាយុរបស់គាត់ជាក់ស្ដែងផងដែរជាផលិតផលខ្លះគឺជួយឲ្យស្បែករបស់គាត់មានខ្លាចែនថែសាយស្បែកគាត់មានសំណើមជាប្រចាំផងដែរចា៎អរគុណចា៎នេះទៅគឺសិតទៅជាការបកស្រាយជាចំណេះដឹងល្អល្អមែនទែនសម្រាប់បងប្អូនអ្នកគ្នាអញ្ចឹងហើយមិនជាសុំការចាប់រំបើបងកញ្ចក់បន្តិចមិនឃើញផលិតផលដុកទ័រធីរ៉ា season 1ផ្សេង season 2ផ្សេងអញ្ចឹងមិនលោកស្រីចាគឺអត់ចង់ឲ្យបងប្អូនអ្នកតេជជនទាំងអស់គ្នាធ្វើការបាច់យើងលោកស្រីគឺគាត់គិតរួចជាស្រេចចាបាច់ដូរផលិតផលប៉ុន្តែលោកស្រីគាត់អាប់ដេតផលិតផលដុកទ័រធីរ៉ានឹងឲ្យត្រូវជាមួយនឹងចាស្បែករបស់បងប្អូនទាំងអស់គ្នាចាហើយក៏សង្ឃឹមថាមាន version ក្រោយៗទៀតចាកាន់តែពិសេសពិសេសថែមទៀតផងដែរអញ្ចឹងងាកមកជួបជាមួយនឹងចាបងប្អូនស្រីចាណាសាវិញម្ដងមានសំណួរអីដែរចានេះខ្ញុំក៏មានមួយសំណួរបន្ថែមទៀតដែរជាចំណងមួយសម្រាប់មិនថាជានាងខ្ញុំឬក៏ជាបងបងនារីនារីទេក៏តែងតែគិតថាតើការលាងសម្អាតផ្ទៃមុខចាឲ្យតើយើងគួរតែជូតទឹកដែលមាននៅលើផ្ទៃមុខហ្នឹងតើវាល្អដែរឬទេចាហើយបន្ទាប់មកសូមបន្ថែមបន្តិចទៀតចាបន្ទាប់ពីយើងធ្វើការបិទម៉ាស់ដើម្បីផ្ដល់សំណើមទៅដល់ស្បែកមុខរបស់យើងណាបងចាតើយើងអាចទុករយៈពេលយូរវាអាចប៉ះពាល់អីដែរឬទេសម្រាប់សំណួររបស់ខ្ញុំចាねផងសាស្ទេសានុយមុលគីរុហ្វស៊ីគីណនឹកមូរថេានុយសាសាសាដល់ទゥគីកោសោភីបអានរោスープに들어갈수있게끔하시는게좋습니다너무세안후에수건을빡빡문지지게되면아무래도피부에자극이될수가있고요또수분을오랫동안유지하기위해서그대로놔두시면
그 수분과 함께 피부 안에 필요한 수분까지 모두 증발할 수가 있어서 오히려 문제가 되는 경우가 많이 있습니다. 또한 마스크팩을 붙이시고 난 다음에 수분기가 있다고 1시간, 2시간 이렇게 부시는 분들이 계신데 절대로 위험하고요. 20분 정도 지나면 마스크팩이 촉촉해도 벗어서 다음 제품을 바르시는 게 훨씬 더 안전합니다. 저희 TR에서 권해드리는 쿨링 마스크팩으로 관리를 하신다면 피부를 촉촉하고 또 하얗게 만들 수가 있습니다. ថាជាទូទៅនៅពេលដែលយើងលុបមុខហើយនៅមានមុខរបស់យើងនៅមានស្មាតស្ទីតតិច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 គឺយើងគួរតែតបតបតិចតិចតិចគឺយើងគួរតែតបតបតិចតិចតិចដើម្បីឲ្យទឹកនឹងជ្រាបចូលទៅក្នុងស្បែករបស់យើងគឺដើម្បីថែរក្សាស្បែករបស់យើងមានសំណើមបើសិនជាយើងចេញពីបន្ទប់ទឹកមកយើងជូតកសែងឲ្យស្ងួតទៅពេលខ្លះអាចធ្វើឲ្យមានផលប៉ះពាល់ដល់ស្បែករបស់យើងឬក៏អ្នកខ្លះមួយចំនួនទៀតក៏ថាបើសិនជាជូតកសែងធ្វើឲ្យមានផលប៉ះពាល់ដល
cứ chỉ cần mua đại ở lo chẳng phải trang bị một tập tập mà cứ dân cô ta tập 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 tít tít đập bay ao tập smart thiết tập nó chụp cho tập non cao sẽ cao sẽ bay bay dân cứ chỉ cần mua đại lo hay mua vinh tết đại tôn cho mùi nâng ca prama đại khác có thắng nó phải đại dân prama hái thôi sẽ bay bay dân miền sầm nào chắc nó phải đại quật bật mắt quật tục dạ pe du ai chẳng mau đâu có pi mau chẳng quật bỏ mình chắc bớt sân chỉ ca phượt bám nó cứ ở lo đã sẽ bay rồi bỏ quật tê phượt sẽ bay bỏ quật riêng muộn bên phòng đại chả chẳng ở chỉ tu tới cứ dân cua tai ở tục thay dân bật mà hái cứ kê miên ca cầm nọt bọc kê nó không mà nó cứ kê miên thật xe chà chắc mà phải này tí khỏi cứ dương thở bỏ chân hay dương thở pra cho mùi nâng bật phạm bằng tháng của chị ca mùi đây là bóng phật đó như khai mà chạm đô thi ra bảo dương cứ dương ở tay tài này nôm tơ ở tệ chôn đài quạt pra mà nó cứ ở khu linh mà hả bóng chìa bật phết mà phụ bằng tay là ở tràn bằng tên bây đây dương bật tớ cứ tệ chạy bộ tập bây dương bỏ mà nâng hai dương pra cho mùi nâng bật phạm đài lục xây quạt này nó bật thêm tức cứ chùa bài được bạc quạt mình sọc thiệp là ở xa phòng này chà chà bây giờ tớ khu linh mà cứ tệ chạy xuống bằng mình tên hai bằng dây hướng bật phết mà để đa ta tam ca ở nay nôm này lên sẽ lật mắt nó cứ đập hẻm này tí từ một phần này tí chúng ta không nhìn thấy chúng ta đập tới từ chạy xuống kê luôn nên đây chỉ mua là hai chà lượng lăng tôn phlư chà bởi đó mà lăng xuống muôn chà chà lẽ đọc tại dương khơi anh bì ở lật tập hợp bởi phù nhung thơ lọp đang bật đây nhung xua xâm đồ nó để xác luôn anh nhung tôn anh bóng chà chân như chọn đắng đấy chọn đắng để xa ta thòm ở đây ở bê đầy nhung thòm ở đây nhưng mà ở ai phở cả xa anh chút tắc là lửa mục để xa ai bê khắc cả xa anh ở xa đây chẳng tới cả việc của cô cả môn chẳng ấy tại nhung mà chỉ nổi tiếp cái nhung bật mai hay nhưng mà đây bạn bỏ liền chưa ta chồn là bây giờ thầm đáp bây giờ mau bị thua cao với nhung trong sầm nhạc cái clean một sát được bật mai thì sẽ một chân cái nè gain lộ bạc squat ta thang ngợp mà vẫn cứ hồn như dương nắng á cứ bị bao khay một dương cứ miệt rắm theo vi ngột mồm chà ngột khang mồm chà chân ở rắm mà dương cứ dương trong thay đặt xa bay bên tai tổng vua và dương cứ ót thay đặt xa chà cứ chiu luôn nó không cao bằng bay sập bay chà ở con trai mình tên một ông đệ ban tập đàn tê sanh chấm đệ đang lo tệ tôn tên đang bồi miệt ở trầm trớ chung với cả thay đặt xa sầm rò hai cô cha chung với những cách sắp xếp ban mà chọc ta hai lúc sau đây mình bị chẳng là đái sầm chính nè cho ít ra hồi xưa nhiều loại sản phẩm thì nhiều chuẩn bị được rồi đó chỉ sống phim bộ thì có còn sống phim bộ thì bộ thông phim bộ cứ về nhiều loại sản phẩm phim bộ nhiều loại sản phẩm thì nhiều chuẩn bị được rồi đó sản phẩm của bản thân phim bộ để mặc cách cùng sử dụng là cái gì cả an toàn của phim bộ để bảo nào đó mà nhiều loại sự có thì cả cho ít ra hồi xưa thăng đăng được bắt được rồi cho phim bộ check in là machine được rồi cả cái đó đó bản thân phim bộ có ở mức không chuẩn gì nặng gì check in bộ xem cái gì 저희 티아라 여러 가지 제품 중에 특히 기미크림 이번에 들어오자마자 모두 다 완판돼서 저도 너무 감사하게 생각하고 있는데요. 닥터 티아라도 아무튼 많은 사랑 부탁드리겠습니다. កថានៅកម្មឈាមដូធារ៉ាក៏យើងមានផលិតផលច្រើនដែលដំណើរទៅតាមស្បែករបស់អតិជនមួយនឹងមួយព្រោះថាអ្នកខ្លះក៏គាត់មានបញ្ហាស្បែកគាត់រៀងខ្សោយងាយនឹងមានបញ្ហារោលអាឡែកស៊ីអ្នកខ្លះក៏គាត់មានបញ្ហាស្បែកស្ងួតឬក៏ស្បែកខ្លាញ់ឬក៏មានបញ្ហាអីផ្សេងទៀតឯខាងធារ៉ាមុននឹងយើងលក់ផលិតផលជូនអតិជនក៏យើងតែងតែធ្វើការពិនិត្យពីគ្រូយោបល់សិនហើយមួយទៀតគឺខាងយើងមានជាប្រភេទម៉ាស៊ីនដើម្បី check មើលសុខភាពស្បែករបស់គាត់ជាក់ស្ដែងតើស្បែករបស់គាត់គឺជាប្រភេទស្បែកអ្វីដើម្បីឲ្យយើងប្រើប្រាស់ផលិតផលទៅគឺត្រូវជាមួយនឹងផ្ទៃមុខរបស់គាត់ដើម្បីឲ្យគាត់ឆាប់ជានៅអ្វីដែលគាត់មានបញ្ហាផងដែរហើយក៏ជាពិសេសមួយទៀតដែរគឺផលិតផលដុកទ័រធីរ៉ាគឺគាត់ធ្វើការដាក់លក់នៅលើបណ្ដាញចាអនឡាញចាចាទីផ្សារខាងក្រៅដែរអញ្ចឹងគឺទទួលបានការគាំទ្រច្រើនមែនតើហើយជាពិសេសគឺអរគុណមែនតើគឺផលិតផលថ្មី BNT
ມັນຄວັນແຕ່ມາດາຄືອັນລະຄືດັດສະຕອກແຕ່ມາດອງຈ້າມີການຄອນໂທຣລຊ່ວຍແມ່ນແຕ່ນຈ້າຈ້າບັງຫາຍຖ້າດໍາເລືອກາຈ້າບ້ອງອູນຂປູຈ້າບ້ອງອູນໄດ້ກໍມີບັນຫາສະໄບມົກຂອງກອດລ້າງຈ່ວມອາດຮອຍໃຫ້ນັ້ນສະໄບມົກສະອັບຈ້າច្រើនហើយមួយវិញទៀតគឺបងប្អូនដែលគាត់គ្រប់ត្រួតផលិតផលលោកតាធីរាចាដូចគ្នាទៅបានជាផលិតផលគាត់មកភ្លាមគឺដាច់ stock ភ្លាមតែម្ដងតែល្អប្រាំមែនទេបងប្អូនអរគុណជាមួយនឹងផលិតផលចា BNT ចាដែលជាលក្ខណៈកៅបច្ចេកវិទ្យានៅក្នុងការថែរក្សាស្បែករបស់យើងចាបណ្ដុះកោសិកាថ្មីថ្មីហើយក៏ដូចជាបំបត្តិនៅបញ្ហាជួមជួមអីចឹងណាបងប្អូនអរគុណចាគឺអាចចាសាក់លងប្រាប់ប្រាប់បានដោយសារនេះខ្ញុំគឺជាអ្នកប្រើផ្ទាល់តែម្ដងហើយផលិតផលដុកទ័រធីរ៉ាទាំងអស់គឺបងប្អូនអាចទិញពីដំណាងចាយចាយឬក៏ទិញនៅតាមផ្សារទំនើបដូចជា Eon, Chipmong នៅ Lucky និងនៅ Guardian ចាហើយសម្រាប់បងប្អូនអ្នកគ្នាដែលចង់បានព័ត៌មានបន្ថែមមកជួបជាមួយនឹងអ្នកជំនាញចាស្អីស្អាតលោកស្រីអគ្គនាយិកាធីរ៉ាជិះមកធីរ៉ាបានបងប្អូនចាទីតាំងផ្ទះលេខ1020ផ្លូវលេខ1952សង្កាត់ភ្នំពេញថ្មីខណ្ឌ40រាជធានីភ្នំពេញឬក៏តាក់ទងមកកាន់លេខទូរស័ព្ទ0109 4814 0883 012 4843និង Facebook Page Korean Therapy Beauty Show និង Page មួយទៀតគឺមានឈ្មោះថា Therapy Beauty Authentic ចា៎ហើយក៏អរគុណដល់បងប្អូនដែលបានតាមដានទស្សនាកម្មវិធីបានមកចប់ទៅហើយចា៎ណាសាមានពាក្យពេចន៍យ៉ាងណាដែរអូនចា៎ជាដំបូងឡើយខ្ញុំសូមអរគុណទៅដល់ Channel Therapy Beauty ដែលបានផ្ដល់កិត្តិយសនឹងខ្ញុំក្នុងឱកាសឡើងក្នុងកម្មវិធីទទួលបាននូវចំណេះដឹងច្រើនហើយជាពិសេសនោះគឺយើងបានជួបជាមួយនឹងផលិតផលដែលល្អនេះខ្ញុំសូមផ្ដល់នៅចំណុចមួយសម្រាប់បងប្អូននារីគ្រប់រូបចា៎ដែលគាត់ចង់ប្រើប្រាស់ជាមួយនឹងផលិតផលចា៎ឲ្យលោកអ្នកអាចជ្រើសរើសផលិតផលណាដែលយើងមានជាមួយនឹងរបៀបថាការពិនិត្យច្បាស់លាស់ដូចជាចំនួនធារាអញ្ចឹងមុននឹងលក់ផលិតផលជូនភ្ញៀវគឺគាត់បានពិនិត្យច្បាស់លាស់ដូច្នេះហើយឲ្យលោកអ្នកនឹងបានដឹងថាតើតម្រូវការស្បែកមុខឬក៏ស្បែកខ្លួនរបស់លោកអ្នកហ្នឹងនឹងត្រូវប្រើជាមួយនឹងផលិតផលមួយណាចា៎អញ្ចឹងហើយនេះគឺជាចំណុចមួយដែលសំខាន់ហើយជាពិសេសនោះគឺតម្រូវឲ្យបងប្អូនទាំងអស់គ្នាចាប់អារម្មណ៍នឹងយកចិត្តទុកដាក់ទៅលើផលិតផលដែលយើងប្រើប្រាស់ហើយធ្វើទៅតាមការណែនាំរបស់អ្នកជំនាញផងដែរចា៎ល្អមែនតើចា៎គួរស្រឡាញ់នេះចា៎កូនស្រីមានម្ដាយតាមប៉ុតទៅនេះខ្ញុំតាំងតែគិតថាអញ្ចឹងពេលដែលយើងមានលុយទិញផលិតផលប្រើប្រាស់នៅក្នុងបណ្ដាញសង្គមមិនថាការចរាចរលក់ផលិតផល cosmetic ច្រើនណាស់ចា៎ក៏ប៉ុន្តែយើងសិតតែទិញទៅប្រើព្រាវចា៎ចា៎នេះគឺជាការប៉ັດចា៎បងបងចា៎ព្រោះអីយើងអត់ដឹងថាស្បែកមុខយើងត្រូវការអីចាំបាច់នៅអ្វីខ្លះដែលយើងត្រូវការបំពេញក៏ប៉ុន្តែគាត់ចង់ទិញដោយសារអីគាត់ឃើញគេប្រើត្រូវគ្រប់គ្នាតែប៉ុន្តែស្បែកមុខយើងខុសគ្នាមកមីស្បែកមុខផ្សេងអូនស្បែកមុខផ្សេងអញ្ចឹងហើយជាពិសេសស្បែកមុខលោកស្រីកានីកាខ្ញុំមើលឡើងផ្លឹកចា៎ដោយសារអីស្រស់ស្អាតខ្លាំងមែនតើដូច្នេះហើយទំនុកចិត្តដ៏ល្អចាមួយគត់ចាទំនុកចិត្តដ៏ល្អបំផុតយើងមកដល់គ្លីនិកផ្ទាល់ម្ដងឆ្មដោផ្ទាល់ទទួលយកការប្រឹក្សាហើយយើងនឹងទទួលបានផលិតផលល្អចាអរគុណទៅដល់អ្នកទាំងអស់គ្នាដែលតែតែគាំទ្រនធារាក៏ដូចជាផ្ដល់កិត្តិយសនេះខ្ញុំសម្រាប់ថ្ងៃនេះមិនត្រឹមតែទទួលបាននូវចំណេះដឹងទេថែមទាំងទទួលបានជាមួយនឹងច្រើនដូចបានយ៉ាងខាងដើមអញ្ចឹងទីទៅមកមករោងនេះគឺយើងពេញចិត្តពេញចិត្តចាលើក្រោយហៅទៀតហើយហើយទៀតអូខេអូខេអូខេអរគុណមែនតើសូមអរគុណដល់ចាប់អូនស្រីអរគុណដល់លោកស្រីចានឹងអរគុណដល់បងប្អូនដែលកំពុងតាមដានទស្សនាជាមួយកិច្ចសម្ភារ Korean Therapy Beauty Show ពេលនេះយើងខ្ញុំបងប្អូនសូមអរគុណនិងសូមគោរពលា